អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍របស់យើងខ្ញុំជាទីមេត្រីរឿងរ៉ាវដ៏ប្រព្រឹត្តរបស់បុរិ ষ ម្នាក់ដែលកោះយកបំណែកសាកសពប្រពន្ធមុខដាក់ក្នុងរូបសំណាកដេកអូបរលយុបអស់រយៈពេល16ឆ្នាំកាលពីប្រហែលឆ្នាំមុននេះមានអត្តបទព័រមានមួយបានចុះផ្សាយអំពីករណីបុរិ ষ ជនជាតិវៀតណាមម្នាក់កោះយកបំណែកសាកសពប្រពន្ធពីភ្នோមកដាក់ក្នុងរូបសំណាកមួយ ហើយដេកជាមួយរូបសម្ណាក់នោះជារៀងរាល់ថ្ងៃអស់រយៈពេល16ឆ្នាំទើបកូនកូនរបស់គាត់បានដឹងរឿងនឹងព្យាយាមលួងលោមឪពុកឲ្យយកមំណែកសាក់សពម្ដាយទៅបញ្ចុះវិញហើយពេលដែលដំណឹងខាងលើល្បីតតតគ្នាគ្មានអ្នកស្រុកណាម្នាក់ហ៊ានមកលេងផ្ទះរបស់បុរសនោះឡើយសូមបញ្ជាក់ថាពរមៀនមួយនេះ បានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីស umnak Nean ជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមនេះជាហេតុការណ៍ពិតបានកើតឡើងនៅក្នុងទីក្រុងតូចមួយមានឈ្មោះថាហាឡាមខេត្តខ្វាងណាមប្រទេសចិននៅអំឡុងឆ្នាំ2004បរិះដែលដេកអូបសាកសពប្រពន្ធមានឈ្មោះថាលីវ៉ាន់នៅក្នុងឆ្នាំ1975 ឪពុកម្តាយរបស់គាត់បន្ទော်ពីលីវ៉ាន់បញ្ចប់កាតព្វកិច្ចយោធាភ្លាមឪពុកម្តាយក៏បានរៀបចំឲ្យគាត់រៀបការជាមួយនារីម្នាក់។ដែលគន្លងមកពួកគេមិនដែលធ្លាប់បានស្គាល់គ្នាទាល់តែសោះ។យ៉ាងណាមិញក្រោយពីរៀបការរួចលោកលីវ៉ាន់ចាប់ផ្ដើមយល់ចិត្តនឹងស្រីលាញ់គ្នាយ៉ាងខ្លាំងដោយរួមរស់ជាមួយគ្នាប្រកបដោយសុភមង្គល។ពួកគេទាំងពីរនាក់ទទួលបានចំណងដៃ កូនប្រុសស្រីចំនួន7នាក់ដែលជាអកុសលប្រពន្ធរបស់លោកលីវ៉ាន់បានស្លាប់នៅក្នុងឆ្នាំ2003ដោយរោគកេវៀនបន្ទော်ពីប្រពន្ធស្លាប់រយៈពេល2-3ថ្ងៃដំបូងលីវ៉ាន់បានចំណាយពេលច្រើននៅទីបញ្ចោះសពនិងដេកនៅមុខភ្នៅប្រពន្ធរលយំរហូតមួយខែគន្លងលីវ៉ាន់ក៏បានសម្ rais ចិត្តជីកភ្នៅដើម្បីយកគន្លែងដេកនៅក្បែរសាកសពរបស់ប្រពន្ធ អារយាពេលប្រហែលពីទៅ3ខែរឿងរ៉ាវនេះក៏បានដឹងដល់កូនកូនរបស់លីវ៉ាន់ហើយក៏បានលួងលោមឪពុកឲ្យត្រឡប់ទៅផ្ទះវិញហើយលោកលីវ៉ាន់ក៏យល់ព្រមដោយកថាគាត់មិនអាចដេញនៅបែបនេះរហូតបានដែរទន្ទឹមគ្នានោះលីវ៉ាន់ក៏មានគម្រិតមួយធ្វើរូបសំណាកមនុស្សស្រីពីម្នាងសិលាຕົកប្រហោងខាងក្នុងដើម្បីយកបំណែកសាកសពប្រពន្ធរបស់គាត់មកដាក់ក្នុងនោះហើយគាត់ មានឱកាសបានដេញអោប្រពន្ធរបស់គាត់រៀងរាល់ថ្ងៃលីវ៉ាន់បានរក្សាអាតកំបាំងនេះមិនអោយនោណាម្នាក់ដឹងឡើយសូម្បីតែកូនកូនរបស់គាត់រហូតដល់រយៈពេល16ឆ្នាំកន្លងទៅទៅកូនកូនរបស់គាត់ដឹងអំពីរឿងនេះហើយព្យាយាមលួងលោមឪពុកឲ្យយកបណ្ដាញសកសម្ដាយទៅបិញ្ចោះវិញតែលីវ៉ាន់បានបដិសេធដោយនិយាយថា គាត់មិនអាចរសនៅដោយមិនមាននាងបានឡើយហើយបន្ទាប់ពីរឿងនេះបែកធ្លាយចេញក្រៅគ្មានអ្នកស្រុកអ្នកភូមិណាម្នាក់ហ៊ានមកលេងផ្ទះរបស់លោកលីវ៉ាន់ឡើយដោយសារតែភាពរងរោចរបស់លីវ៉ាន់ដែលមិនព្រមយកបំណៃសាកសពប្រពន្ធទៅបញ្ចោចតើបអ្នកចិត្តខាងបារីកាអំពីករណីនេះទៅការ៉នប៉ូលីសដើម្បីជួយដោះស្រាយតែយ៉ាងណាក៏ដោយក៏លោកលីវ៉ាន់នៅតែព្យាយាមបដិសេធចេញវិញ លោកត្រែងត្រង់សាំងអញ្ញាធ ᱣ ក្រុងហាឡាមបាននិយាយថាលោកកបែមជាយមនិយាយឈ្មោះលីវ៉ាន់ឲ្យយកបំណៃសាក់សពរបស់ប្រពន្ធរបស់គាត់ទៅបញ្ចោះហើយគាត់ក៏យល់ព្រមប៉ុន្តែក្រោយមកស្រាប់តែលឺអ្នកស្រុកតូនតៃថាលីវ៉ាន់នៅតែរក្សាបំណៃសាក់សពនៅផ្ទះដដែល តែនេះគឺជារឿងរ៉ាវមួយដែលភញាក់ផ្អល់មែនតើដោយសារតែស្រឡាញ់ប្រពន្ធពេងសុកចិនធ្វើរូបសំណាក់អំពីម្នាងសិលារួចហើយក៏យកបំណៃសាកសពរបស់ប្រពន្ធដាក់ចូលទៅក្នុងនោះដេកអោបជារៀងរាល់យប់ដោយគាត់បានលាក់បាំងមនុស្សម្នីជាច្រើនសូម្បីតែកូនកូនអរិយៈពេល16ឆ្នាំទោះជាយ៉ាងណាមានការអំពាវនាវពីអ្នកភូមិក៏ដូចជាអាជ្ញាធរឲ្យយកសាកសពដូចជាបំណៃឆ្អឹងនោះយកទៅបញ្ចោះវិញ ពន្តែគាត់គឺមិនយល់ព្រមនោះទេដោយគ្រាន់តែនិយាយថាយល់ព្រមប៉ុន្តែគាត់មិនធ្វើតាមចា៎ហើយតាក់ទងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា